គេគេបងត្រីដឹកងំក្មេងម្ដាយខ្ញុំចិត្តហ៎ដឹកងំក្មេងម្ដាយលេងម្ដាយម្ដាយហ្នឹងអាចាគេដឹកងំនេះបើឆ្កោកងំមានសិល្បៈអីបងយូរដឹកណាស់ហ៎អូនគេនិយាយតែម្ដងហ៎ក្រុមអូនគេនិយាយម្ដងយើតាមពីភពពេញអត់តកម្មវិធីមកចេះប្រើតែភ្លាមទូចាប់ប្រើកម្មវិធីចាប់កំផិតចេះមិនប្រើដូចអាដប់ Photoshop អាហ្នឹងវាខ្លាំងមើលត្រឹមណាកម្មវិធីកាត់តនេះទួលហ្នឹងដោនឡូតមកចឹងប្រើកាត់ភ្លាមអានណា